ណាចក្រនិងពុទ្ធចក្រត្រូវដើរទន្ទឹមគ្នាបើអណាចក្ររីកចម្រើនពុទ្ធចក្រក៏រីកចម្រើនបើអណាចក្រធ្លាក់ចុះពុទ្ធចក្រក៏ធ្លាក់ចុះដែរកន្លងមកនេះព្រះតេជគុណនៃសកលថៃហៅលោកតាហួរព្រះគ្រូចៅអធិការវត្តហង្សាបិតិហៅវត្តប្រិស្ដីស្ថិតក្នុងសង្កាត់ដលោកសក្រុងពោធិ៍សាត់តែងតែបានជួយកសាងនិងបរិច្ចាគស្បៀងគ្រឿងឧបភោគបរិភោគព្រមទាំងសម្ភារៈប្រើប្រាស់ផ្សេងៗដល់ស្ថាប័ននានាដូចជាសាលាខេត្តវិស័យអប់រំមន្ទីរពេទ្យកាកបាទក្រហមកងទ័ពកុមារកំព្រានិងវត្តអារាមដែលមានការខ្វះខាតជាដើមដើម្បីចូលរួមការងារមនុស្សធម៌ជាមួយនឹងផ្នែកអាណាចក្រជាក់ស្ដែងនាព្រឹកថ្ងៃទី11ខែធ្នូឆ្នាំ2019នេះព្រះតេជគុណមានទឹកព្រះទ័យជ្រះថ្លាចូលរួមជាមួយនឹងចលនាកាកបាទក្រហមនិងមន្ទីរពេទ្យបង្អែកខេត្តដោយបានផ្ដល់ថវិកាគ្រឿងឧបភោគបរិភោគកន្ទេលភួយមុងនិងសម្ភារៈប្រើប្រាស់ចំនួន15មុខផ្សេងទៀតទុកសម្រាប់ចែកជូនដល់ប្រជាពលរដ្ឋគ្រប់ប្រភេទដែលខ្វះខាតនិងរងគ្រោះដោយប្រការផ្សេងៗពិធីប្រគល់ត្រូវបានទទួលធ្វើឡើងនៅសាលាឆាន់វត្តប្រិស្ដីដោយបានការចូលរួមពីអាយដមមៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងជាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមខេត្តផងដែរព្រះតេជគុណនៅសកុនថៃមានសង្ឃដីកាថាសម្ភារៈទាំងអស់នេះបានមកពីពុទ្ធបរិស័ទគ្រប់លំដាប់ថ្នាក់មកពីគ្រប់ទិសទីដែលយកមកប្រគេនព្រះអង្គក្នុងពិធីបុណ្យផ្សេងៗដោយការប្រើប្រាស់ហួសពីតម្រូវការក្នុងវត្តព្រះអង្គក៏ដោយព្រះសង្ឃនិងគណៈកម្មការអាចារ្យវត្តទាំងអស់បានស្រុះស្រួលមូលមតិគ្នាបរិច្ចាគមកឲ្យសាខាកាកបាទក្រហមកម្ពុជានិងមន្ទីរពេទ្យបង្អែកខេត្តពោធិ៍សាត់ដើម្បីទុកជួយដល់អ្នកជំងឺនិងជនរងគ្រោះគ្រប់ប្រភេទដែលត្រូវការជំនួយជាចាំបាច់អាយដាមបណ្ឌិតម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានថ្លែងអំណរព្រះគុណយ៉ាងជ្រាលជ្រៅចំពោះព្រះតេជគុណនៅសកុនថៃហៅលោកតាហួរដែលមានទឹកព្រះទ័យជ្រះថ្លាក្នុងវិស័យមនុស្សធម៌បានបរិច្ចាគនៅគ្រឿងឧបភោគបរិភោគនិងសម្ភារៈប្រើប្រាស់ជាច្រើនមុខដល់សាខាកាកបាទក្រហមកម្ពុជានិងមន្ទីរពេទ្យបង្អែកខេត្តនាពេលនេះក្នុងនាមប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាអាយដាមនឹងរៀបចំຈັດចែងចែកទុកជូនដល់ប្រជាពលរដ្ឋដែលមានការខ្វះខាតប្រជាពលរដ្ឋរងគ្រោះដោយគ្រោះធម្មជាតិនិងអ្នកជំងឺដែលសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យស្របតាមគោលការណ៍ទាំង7ប្រការដែលមានសម្ដេចកិត្តិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនជាប្រធាន។